chương được trong video này đấy nhưng mà sẽ sáng ông pika son là nía tiện tôi ông pika su chmua hay nắng ca su rốt mốc đồ bò chúng rip su này tặng ngọc nía sông pha cố một căn video son là nía đồ bò sala let learn French chương trong trong mà chị đã tháo sản phẩm để thay mấy sala let learn French cứ chia thêm muối trong cồn non chay đồng lề chấm nét đắng tiện tôi ông pika sĩ sa pisa barang chương person mà này tặng ngọc nía mình toàn ban subscribe YouTube channel đồ bò sala let learn French tế អ្នកទាំងអស់គ្នាអាចចូលទៅក្នុង YouTube Channel របស់សាលា Let Learn French ដោយដាក់ពាក្យ Subscribe ហើយនៅចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗទាក់ទងអំពីការសិក្សាភាសាបារាំងអញ្ចឹងនៅក្នុងវីដេអូនេះដែរយើងមកសិក្សាអំពីការសន្ទនាទាក់ទងអំពីការសួរឈ្មោះហើយនិងការសួររកមុខរបរតើអ្នកធ្វើអ្វីអ្នកប្រកបមុខរបរអ្វីធ្វើការអ្វីអញ្ចឹងមុននឹងឈានទៅដល់ការសិក្សាលំអិតអំពីពាក្យនីមួយៗយើងមកមើលការសន្ទនាទាំងអស់គ្នាអញ្ចឹងការសន្ទនាមានដូចតទៅ Comment vous vous appelez?Je m'appelle Soka. Et vous? Moi, je m'appelle Dara. Quelle est votre profession? Je suis professeur. Et vous? Moi, je suis élève. Enchanté. Moi aussi, enchanté. Ma leyeung ma an ka son de ni lang vich mdaong tiet. Comment vous vous appelez? Je m'appelle Soka. Et vous? Moi, je m'appelle Dara.Quelle est votre profession? Je suis professeur. Et vous? Moi, je suis élève. Enchanté. Moi aussi. Enchanté. អញ្ចឹងឥឡូវនេះយើងមកមើលអំពីពាក្យថ្មីនៅក្នុងការសន្ទនារបស់យើងទាំងអស់គ្នា។តើតោះអំពីការសួរឈ្មោះយើងមានពាក្យសម្រាប់ចោទសួរដែលយើងប្រាថ្នាកំម៉ង់។កំម៉ង់។កំម៉ង់នោះយើងប្រាថ្នាយ៉ាងម៉េច?ហ្នឹងហើយ។អញ្ចឹងឧទាហរណ៍ថាអ្នកឯងឈ្មោះយ៉ាងម៉េច?អញ្ចឹងមានន័យថាអ្នកឯងឈ្មោះអ្វី?ឬមួយក៏យើងអាចឧទាហរណ៍ថាអ្នកទៅភ្នំពេញទៅជាអ្វីក៏យើងអាចប្រើពាក្យកំម៉ង់នឹងបានដែរអញ្ចឹងដូចឃ្លាយើងជាដើមកំម៉ង់ vous vous appelez កំម៉ង់ vous vous appelez អញ្ចឹងឃ្លាមួយនេះមានន័យថាតើអ្នកឈ្មោះអ្វីតើអ្នកឈ្មោះអ្វីអញ្ចឹង vous vous appelez យើងមកពីកិរិយាសព្ទដើមដែលយើងហៅថា s'appeler s'appeler ជាកិរិយាសព្ទ pronominal ដែលយើងមានន័យថាឈ្មោះនឹងហើយអញ្ចឹងប្រសិនបើអ្នកទាំងអស់គ្នាមិនទាន់បានមើលវីដេអូរបស់ខ្ញុំតាក់ទងអំពី level របស់ pronomino អ្នកទាំងអស់គ្នាអាចចូលទៅក្នុង link ខាងក្រោមវីដេអូនេះឬមួយក៏អ្នកទាំងអស់គ្នាអាចចូលទៅក្នុង channel របស់សាលា Let Learn French ដើម្បីទៅមើលវីដេអូលម្អិតតាក់ទងអំពី level pronomino អញ្ចឹង comment vous vous appelez យើងមានន័យថាតើអ្នកឈ្មោះអ្វីអញ្ចឹងនៅពេលដែលគេសួរសំណួរប្រភេទហ្នឹងទៅយើងយើងត្រូវឆ្លើយទៅគេវិញថា je ពីព្រោះអ្នកទាំងអស់គ្នាត្រូវតែចាំថាកាលណាគេសួរ vous យើងត្រូវឆ្លើយមកវិញ je អញ្ចឹងយើងឆ្លើយថា je m'appelle je m'appelle បន្ទាប់មកយើងដាក់ឈ្មោះរបស់យើងទៅឧទាហរណ៍ដូចខ្ញុំឈ្មោះសុខាខ្ញុំថា je m'appelle Soka je m'appelle Soka យើងមានន័យថាខ្ញុំឈ្មោះសុខាហ្នឹងហើយអញ្ចឹងបន្ទាប់ពីយើងឆ្លើយរួចហើយយើងត្រូវសួរត្រឡប់ទៅកាន់គេវិញពីព្រោះយើងអត់ដឹងឈ្មោះរបស់គេទេអញ្ចឹងយើងអាចសួរត្រឡប់ទៅកាន់គេវិញបានថា vous vous ហ្នឹងហើយអញ្ចឹង vous នេះដែរមានន័យថាចុះអ្នកវិញចុះអ្នកវិញអញ្ចឹងកាលណាគេសួរយើង vous យើងត្រូវឆ្លើយមកវិញ moi ពីព្រោះ vous vous ក្នុងន័យនេះគឺដើរតួជាប្រណង tonic អញ្ចឹងយើងអាចឆ្លើយមកវិញថា moi je m'appelle moi je m'appelle បន្ទាប់មកយើងដាក់ឈ្មោះរបស់យើងទៅឧទាហរណ៍ដូចខ្ញុំនិយាយថា moi je m'appelle Dara Moi, je m'appelle Dara. យើងមានន័យថាខ្ញុំឈ្មោះ Dara. រីឯ clear បន្តមកទៀតរបស់យើងគឺយើងសួរអំពីមុខរបររបស់គេ។អញ្ចឹងនៅក្នុងភាសាបារាំងចំពោះមុខរបរយើងអាចនិយាយបាន Le métier ឬមួយក៏ La profession ហ្នឹងហើយ។ Le métier ក៏បាន La profession ក៏បាន។អញ្ចឹងមានន័យថាមុខរបរហ្នឹងហើយ។អញ្ចឹងពាក្យទាំងពីរនេះមានន័យថាមុខរបរ។នៅពេលដែលយើងចង់សួរគេតាក់ទងអំពីមុខរបរយើងត្រូវប្រើប្រាស់ពាក្យសម្រាប់ចោទសួរកែលអញ្ចឹងកែលយើងមានចំនួន4កែលកែលកែលអេកែលអញ្ចឹងមានន័យថាចំពោះកែលនេះគឺគេមានបែងចែកភេទប្រុសភេទស្រីឯកវចនៈនិងពហុវចនៈអញ្ចឹងយើងអាស្រ័យទៅលើពាក្យខ្ញុំនឹងចេញវីដេអូមួយទៀតតាក់ទងអំពីការប្រើប្រាស់កែលហ្នឹងហើយអ្នកទាំងអស់គ្នាកុំភ្លេចតាមដានទស្សនាវីដេអូបន្តបន្ទាប់របស់ខ្ញុំដើម្បីបន្តបានមេរៀនថ្មីៗហ្នឹងហើយតាក់ទងនឹងការប្រើប្រាស់កិរិយាសព្ទតាក់ទងនឹងការប្រើប្រាស់
គុណនាមសម្រាប់ចោតសួរឬមួយក៏ពាក្យសម្រាប់ចោតសួរជាដើមអញ្ចឹងឃ្លាសន្ទនារបស់យើងយើងថា Quelle est votre profession? Quelle est votre profession? អញ្ចឹងមានន័យថាតើអ្នកប្រកបមុខរបរអ្វីតើអ្នកមានមុខរបរអ្វី Profession មានន័យថាមុខងារឬមួយក៏មុខរបរហ្នឹងហើយអញ្ចឹងនៅក្នុងភាសាបារាំងយើងក៏អាចសួរឃ្លាផ្សេងផ្សេងទៀតផងដែរតាក់ទងអំពីការសួរអំពីមុខរបរមិនមែនមានន័យថាមានតែឃ្លាមួយហ្នឹងទេអញ្ចឹងយើងក៏អាចសួរគេបានឃ្លាមួយចំនួនទៀតដូចជា Quel est votre métier? Quel est votre métier? Quel est votre travail? Quel est votre travail? Qu'est-ce que vous faites comme travail? Qu'est-ce que vous faites comme travail?ហ្នឹងហើយអញ្ចឹងមានន័យថាយើងអាចសួរបានច្រើនរបៀបប៉ុន្តែនៅក្នុងវីដេអូនេះខ្ញុំលើកយកឃ្លាចម្បងដែលយើងចង់សួរទៅកាន់គេគឺ Quel est votre profession? Quel est votre profession? តើអ្នកមានមុខរបរអ្វីអញ្ចឹងកាលណាគេសួរយើងថាយើងមានមុខរបរអ្វីយើងត្រូវឆ្លើយទៅប្រាប់គេវិញថា Je suis professeur. Je suis professeur. អញ្ចឹងមានន័យថាខ្ញុំគឺជាគ្រូបង្រៀនអញ្ចឹងគ្រូបង្រៀនដើរតួជានាមតាក់ទងអំពី profession តាក់ទងអំពីមុខរបរអញ្ចឹងអ្នកទាំងអស់គ្នាគួរចំណាំថាការណានាមតាក់ទងជាមួយនឹង profession យើងត្រូវប្រើប្រាស់កិរិយាសព្ទ être អញ្ចឹងយើងប្រើប្រាស់កិរិយាសព្ទ être ហ្នឹងហើយអញ្ចឹងហើយបានយើងបានឃ្លាមួយហ្នឹងយើងថា Je suis professeur Je suis professeur ខ្ញុំគឺជាគ្រូបង្រៀនអញ្ចឹងនៅពេលដែលយើងឆ្លើយទៅកាន់គេរួចហើយយើងក៏ចង់ដឹងពីមុខរបររបស់អ្នកដែលសួរយើងដែរអញ្ចឹងយើងអាចសួរត្រឡប់ទៅកាន់គេវិញ Et vous ចោះអ្នកវិញ Moi je suis élève Moi je suis élève អញ្ចឹងមានន័យថាខ្ញុំគឺជាសិស្សហ្នឹងហើយខ្ញុំគឺជាសិស្សអញ្ចឹងមុខរបរគឺមានច្រើនណាសិស្សនិស្សិតពេទ្យស្អីស្អីជាដើមអញ្ចឹងហើយអ្នកទាំងអស់គ្នាក៏អាចចូលទៅមើលវីដេអូរបស់សាលា Lemon French អំពីការសិក្សាពាក្យតាក់ទងអំពីមុខរបរហ្នឹងហើយបន្តមកទៀតយើងប្រើពាក្យថា Enchanté Enchanté អញ្ចឹង Enchanté នេះប្រែថារីករាយណាស់ដែលបានស្គាល់អ្នក Enchanté ហ្នឹងហើយ Enchanté រីករាយណាស់ដែលបានស្គាល់អ្នកអញ្ចឹងនៅពេលដែលគេនិយាយពាក្យហ្នឹងមកកាន់យើងសម័យខ្លួនយើងហ្នឹងក៏ត្រូវនិយាយពាក្យហ្នឹងទៅកាន់គេវិញ Moi aussi ខ្ញុំក៏អញ្ចឹងដែរEnchanté moi aussi enchanté ខ្ញុំក៏អញ្ចឹងដែររីករាយណាស់ដែលបានស្គាល់អ្នកអញ្ចឹងចំពោះវីដេអូនេះដែរតាក់ទងអំពីការសួរឈ្មោះហើយនៅតាក់ទងអំពីការសួរមុខងារខ្ញុំផ្ដោតសំខាន់ទៅលើប្រធាន Vous ពីព្រោះអ្នកទាំងអស់គ្នាដឹងហើយថា Vous គឺយើងប្រើប្រាស់ជាទូទៅហ្នឹងហើយអញ្ចឹងបើអ្នកទាំងអស់គ្នាចង់ឲ្យមានលក្ខណៈជិតស្និទ្ធអ្នកទាំងអស់គ្នាប្រើទុយទៅអញ្ចឹងយើងក៏អាចនិយាយបានដែរថាកំងទុយតាប៉ែលកំងទុយតាប៉ែលអញ្ចឹងពាក្យហ្នឹងក៏យើងអាចនិយាយបានថាតើអ្នកឈ្មោះអ្វីដែរប៉ុន្តែវាមានលក្ខណៈស្និទ្ធស្នាលហ្នឹងហើយដូច profession ក៏ដោយ Quel est votre profession អាហ្នឹងជាលក្ខណៈផ្លូវការសំរុំជូទៅអីចឹងទៅយើងអាចបានថាសួរគេបានថា Quel est ta profession Quel est ta profession អញ្ចឹងអាហ្នឹងក៏យើងអាចសួរបានដែរមិនមែនមានន័យថាយើងសួរបានតែ Quel est votre profession មួយទេអញ្ចឹងបើយើងចង់និយាយឲ្យមានលក្ខណៈជិតស្និទ្ធយើងថា Quel est ta profession ហ្នឹងហើយ Quel est ton métier ហ្នឹងហើយអាហ្នឹងក៏បានដូចគ្នាដែរខ្ញុំសង្ឃឹមថាវីដេអូមួយនេះនឹងអាចជួយអ្នកទាំងអស់គ្នាក្នុងការសិក្សាការសន្ទនាជាភាសាបារាំងហ្នឹងហើយអរគុណចំពោះការតាមដានទស្សនាវីដេអូរបស់ខ្ញុំ Merci beaucoup Au revoir